ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់តម្រុយរបស់បងប្អូននៅថ្ងៃទី15ខែ5 2025ចាម៉ោង4:30នាទីនិងម៉ោង6:30នាទីចាគឺខាងអ្នកគ្រូគឺមានតម្រុយល្អៗមកចែកជូនពុកម៉ែបងប្អូនទាំងគ្នាណាចាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញវីដេអូរបស់បងប្អូនហើយសូមជួយចុចសញ្ញាមេដៃឲ្យបងប្អូនម្នាក់មួយផងណាចាដើម្បីបានវីដេអូថ្មីៗរបស់ខាងអ្នកគ្រូយកទៅលេងតែម្ដងចាចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខល្អៗណាចាពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មក account Facebook របស់អ្នកគ្រូមកហើយនឹងលេខទូរស័ព្ទចាសម្រាប់ account Facebook របស់អ្នកគ្រូគឺមានឈ្មោះថាមានលៀបឆ្នោតយួនថ្មីចាហើយលេខទូរស័ព្ទរបស់អ្នកគ្រូគឺ071 24 42និង400ចាហើយចាអធិស្ឋានណាអ្នកគ្រូសូមបញ្ជាក់ម្ដងទៀត071 24 42 400ចាហើយ account Facebook របស់អ្នកគ្រូហ្នឹងគឺមានឈ្មោះថាមានលៀបឆ្នោតយួនណាចាហើយសម្រាប់ខាងពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខល្អល្អច្បាស់ច្បាស់យកទៅលេងចាពុកម៉ែបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់អ្នកគ្រូមកចាហើយ chat តាម account Facebook មកចាហើយគឺខាងអ្នកគ្រូមានលេខច្បាស់ច្បាស់តែម្ដងចាហើយសម្រាប់លេខលេខអ្នកគ្រូឲ្យយកទៅលេងហ្នឹងគឺមួយគ្រាប់ទេចាគឺអ្នកគ្រូឲ្យតែមួយគ្រាប់ទេណាចាហើយចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខច្បាស់ច្បាស់យកទៅលេងចាពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មកលេខឬក៏ account Facebook ក៏បាន តាមលេខទូរស័ព្ទក៏បានចាគឺអ្នកគ្រូហ៊ានធានាគឺមានលេខល្អៗតែម្ដងចាសម្រាប់ថ្ងៃទី15ចាចាឥឡូវយើងកុំឲ្យខាត់ពេលយូរយើងមកមើលសម្រាប់លេខខាងអ្នកគ្រូព្រីនៅថ្ងៃទី15ចាសម្រាប់លេខអូគឺអ្នកគ្រូឲ្យអូសចិត្តអូសខ្សែនិង A B C D ណាចាហើយសម្រាប់លេខបុកគឺអ្នកគ្រូឲ្យចិត្ត4ចិត្ត2 46និង43ចាគឺលេង A B C ដូចគ្នាចាហើយសម្រាប់លេខធំគឺអ្នកគ្រូឲ្យ759គុណនិង456គុណចាគឺលេង A B C ដូចគ្នាដែរណាចាអ្នកគ្រូអត់បានបញ្ជាក់ប៉ុស្តិ៍បញ្ជាក់មកទេចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខច្បាស់ចាគឺអ្នកគ្រូឲ្យលេងតែមួយគ្រាប់ទេចាបើផ្សិនជាពុកម៉ែចង់បានលេខច្បាស់ចាអត់មានលេងច្រើនប៉ុស្តិ៍ពិបាកលេងអីទេចាគឺអ្នកគ្រូហ៊ានធានាមកសម្រាប់ថ្ងៃទី15គឺច្បាស់100%ណាចាហើយសម្រាប់ថ្ងៃទី15អ្នកគ្រូក៏អត់មានអ្វីច្រើនដែរចាអ្នកគ្រូមានតែប៉ុណ្ណេះមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដាន Channel YouTube របស់អ្នកគ្រូចាអ្នកគ្រូសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យហេងហេងទាំងអស់គ្នានៅថ្ងៃទី15ចា។